លាចក្រាន់ដែរបលែងលេងបើអត់វាថ្ងៃនឹងអប់សង្ងប់ហ៎ហើយចាស់កាន់តែចាស់ហើយសុខភាពក៏វាទ្រន់ទ្រោដែរមើលទៅប្រហែលមិនរស់ដល់5ឆ្នាំទៀតទេមើលទៅមានអ្វីទៀតទេមានតែធัวអាលះបងអស់ហើយនៅកម្មគីលេះតន់អាហារស្រាស្រីស្អីទៀតហើយអាហៅឡូអូនណាដល់ផ្ទះបងហើយអាបានហើយចឹងចាំបងទៅយកអើបាត់ធោះអូនកាត់អីអាហាកាត់អីអូនកាត់អីអាកាត់អីអាអូនកុយចោះមើលអុយចោះកាត់អីអាណប់មើលណែសាច់ចោះចៃញាញ់ដូចកលៀនគោអាជួយអូនផងគីគីលូដូចការែនណាប់ជើបជើបលឿនឡើងដាច់ខ្យល់ហើយដាច់ឆ្នាក់ដាច់ខ្យល់ផងអេដាច់ខ្យល់អូននៅហើយងាប់កូនគេលើអញចាំនឹងសិនហើយមើអីនោះផងនោះតែឃើញស្អីស្អាតទេអីច្រឡំកមុំមកមិនម៉ាយកូនមួយនិយាយថាពិសាចកមុំមកដោយចាបើសិនជាបងសាយរតនៈនៅដឹងហៀទឹកមាត់ខ្លែកខ្លាក់យ៉ាងណាដែរយ៉ៅនឹងមែនអើញហាហើយវោយអញគិតអីណាមិនគិតអីវោយគិតណឹងហែហើយវោយអញគិតអីឆាប់ភ្លេចណែឃើញបួលគេគីគីលូហែអាគីគីលូនឹងមិនឆ្កែលូទេអាឆ្កែនឹងដំញៀតមានទេតែវិលូនឹងដំញីមាននៅវល់ជុំហ្នឹងអើហើយលូអីអាទឹកលូស្អុយស្អុយយ៉ាងហ្នឹងណាទឹកលូស្អុយអីអាទឹកលូស្អុយស្អុយនឹងដំស្ពានជួយវាយើងនឹងអូច្រឡំមាត់តែដឹងនៅដំណាអូទៀះអញហ៎បងមើលអូនពិបាកចិត្តណាស់ពិបាកចិត្តរឿងអីអូនអងមកពេលដែលអូនចេញក្រៅរបងផ្ទះម្ដងម្ដងកែខាមែនតែតែមានផ្នែកអាប់ផ្នែកព្រាយញ៉ៃឲ្យចំទៅផ្នែកញាតនឹងតែម្ដងអងមកគេតែតែលួចមើលអូនបែបមាត់បែបកតែអូនដឹងទោះបីបងក្រតែបងមានម្ដងស្មោះសម្រាប់អូនអងវើយអាចជាក្តីសង្ឃឹមនិងពឹងពាក់នៅថ្ងៃអនាគតបានអងវើយអត់មកសម្រាប់ចិត្តហើយយើងការមែនតាន់នេះពួកការមានតែបែកគ្នាបំអូនយាយលេងយាយមែនបំអើបំលែងទៅសៅរីយាយតាពីឲ្យអាបំអើតើបានអីតិចផងបំអើអូសុំបែកនេះព្រោះទីលួយមិនបានចាយបាទ
มันไอ้เต้ใส่กาไก่ស្រីផោមទីទូតរឿងនឹងទុកមកដោយឡែកសឹកឆ្មានតាគេខំស្រឡាញ់គេតាំងពីអាយុ18ឆ្នាំតែនៅតែមិនព្រមស្រឡាញ់រហូតដល់ពេលនេះខ្ញុំឈឺចិត្តណាស់ឥឡូវខ្ញុំគិតយ៉ាងម៉េចទៅយើងទាំងពីរនាក់ត្រូវតែស៊ីសាច់ហត់ឈាមតែគិតគិតទៅក៏វាបែកគ្នាក៏វាល្អម្យ៉ាងដែរអាក្រែងលោថ្ងៃក្រោយបើយកគេមកបាទចិត្តល្អវាក្រាន់ចុះបើចិត្តគេដូចមាន់ហាឯងមកគាធាបើឯងគាធាបើបានគ្នាគេធ្វើបានអាក្លេចអាក្លេចនឹងមើលក៏បីដែរណាអាក្លេចនឹងកងខ្ញុំបានហើយណាមួយនឹងវាជាប់ពីសម្បត្តិជាមួយនឹងម៉ាក្លេចថាស្រឡាញ់តែម៉ាក្លេចម្នាក់បាក់បាត់ពីសម្បត្តិជាមួយនឹងម៉ាក្លេចផ្ទះឆ្នាំណាចាចាណាក្រាន់គេយាយលេងទិញទួចអានខឹងធូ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 អញខំដល់ភ័យអាក្លៀចបកាច់យកអីមកពីណាមកចានមកឆ្នាំងឯទៅរត់ទឹករត់បាយនេះបាក់ចិត្តអីបាក់ចិត្តប៉ុណ្ណឹងសាក់ចេះបបាក់ចិត្តមើលឯងបបាក់ចិត្តរឿងអីមើលក្លៀចប៉ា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 កូនចង់បានប្រពន្ធហើយកូនឯងចង់បានប្រពន្ធប៉ាមានលុយអើយណាហើយបាក់ដៃឲ្យមានលុយមែនស្អីគេណាក្លៀចប្លង់ដៃយីហើយយកប្លង់ដៃមិនធ្វើឲ្យគេប្រចាំដឹងប្រពន្ធអញសុកសុកវាយកប្លង់ដៃយកប្រចាំទៅដល់ប្រពន្ធបើអត់ដល់នឹងទៅឲ្យទៅណាណាអូយអត់ទៅបានមកបិណ្ឌនៅវត្តបានដែរអើតើបានប្រពន្ធឲ្យទៅនៅវត្តក៏បានដែរមើលស្រឡាញ់កូនពីណាគេងើបឡាក្លេកបើស្រឡាញ់កូនពីណាគេប្រាប់ពុកទីមកក្លេកអើយអើយនិយាយពីសាច់ថាពីអូអាចដឹងថាពីនោះឲ្យតែកូនពីណាគេនិយាយពីកផ្លូវថាពីណៃប្រាប់អញអាក្លៀចប្រាប់តើអើកធៀងណាអើអាឆ្មានតាយីអីអាហ្នឹងក៏បិញចាប់ពួកតាណារងតំណាអើទៀតអាហើយមកមកមកណៃប្រាប់អញអញរងចាំណាខ្ញុំប្រាប់តើអើចង់មកលយណាអើញោចាញោចាដែរឡាអញទៅណាក្លៀចខ្ញុំប្រាប់តើអើប្រាប់ឲ្យច្បាស់ច្បាស់មកចឹងមកកំមីកូនកាឆែបកាឆែបកូនកំមីអីហ្នឹងហើយអើនោះញ៉ាញ៉ាញ៉ាដាច់ខាត់បើកូនឯងទៅស្រឡាញ់កូនពីណាពុកប្រមតែបើកូនឯងទៅស្រឡាញ់កាឆែបកូនមានកំមីហ្នឹងដាច់ខាត់មួយជីវិតនេះប៉ុន្តែបានរស់នៅមួយនឹងទេខ្ញុំឈឺចាប់មួយជីវិតបាក់ក៏ឈឺចាប់ពុកក៏ឈឺចាប់ដែរមិនពុកឈឺចាប់យ៉ាងណាបងប្អូនតើព្រោះពុកឈឺចាប់ព្រោះកូនចាប់ចំក្រោយឈឺចាប់របស់ពុកអាមេសណាងសត្វអីតន់តន់ណាបាបាយគេហៅសត្វអីឈឺចុកចាប់ចាប់ពេញមួយក្តាប់អាបាបាយគេហៅសត្វអីអើយហួលវាចាប់ហើយព្រួលអាយយ៉ាអាបាបាយពីតន់ដល់រឹងប្រយ័ត្នវាខឹងអាកូនកូនណៃវារឹងដូចឈ្មោះបានចាំងកានល្អអាបាបា
ูสไรดันดังคลิกก่อนจอจากนี้บานเกินเงือบลานดาวุฒิจันทร์มือมัดปุ๊กไอ้โน่ไปขาดปุ๊กจ้าจ้าแกเสียวแกเสียละเสียวไม่ยาอานังกระเรียลอาญาปุ๊กมือจุดนี้ยุ่งตาสมปุ๊กเตยยุ่งสมปุ๊กเตยมือยางเท่านั้นกระแทกก้นไว้ทั้งปั่นอัดลิโกนเงือบลังปุ๊กกลมได้ส่งไว้ปีกกลมได้ปุ๊กสมัญญามันเตะก้นกำเดรู้นู้ชิมุยกาไม่ก้นมีกิแชบนั่งปานอ่ะอ๊าดไม่ปุ๊กอะไรยังสลันนี่ชิกำนมรอกปักปุ๊กเตะปุ๊กยกนมปุ๊กอ่อนมาด่าเราก่อนไปอันอย่างนี้ตัวก้นทัวยังนะก็ปุ๊กนู้แต่นู้นนู้นนู้นลอดท่าบุ้ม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 ปะทองปุ๊กท่าខ្ញុំធ្វើអាយញ៉ាំយំព្រុសចាញ់ចិត្តឆ្កែហើយថាពីណាគេឆ្កែមិញនឹងជាងបើមានខ្ញុំតាអាយជាអាយទៅបាញ់ងារបានអើអញឆ្កែមែនហេតួអាយថាឆ្កែជាខ្មាក៏ដោយក៏អញនៅតែណូណូណូមិនបំបងទៀតខ្លែថាឆ្កែទៀតរឿងនេះទុកម្លេចចុះរឿងសៃប្រុសជារឿងធម្មតារឿងធំជាងកាជារឿងណាហាទៅជួបកឆែននឹងសាសិនតិកយូមានអីចង់ច្រៀងមកបើអ្នកភ្លេងដាក់យប់នេះពីសេះម៉ែណាโอ้ยบ
ងឃ្លាជាយូរយូរម៉េចនៅតែចាំតាំងតែក៏ហាក់ម៉ែហើយមិញហ្នឹងឥឡូវប្រមើទៀតហ្នឹងបាឆាកាឆាតយីមីណាគេហៅឯងដៃសាញ់ម៉េះអូយអូយអូយមកឃ្លាតមកឯងយោឲ្យយោមកស្មាហើយយើងពិតជាមុខឧបសគ្គមែនឧបសគ្គអីអ្ហាខ្ញុំសួរថាឧបសគ្គអីនឹងនឹងចង់ចង់បែកគ្នាហ៎អូនណាម៉ែអូនណាខំមិនឲ្យស្រឡាញ់បងអូនខំដាស់មកជួបបងអូនស្អប៉ុណ្ណឹងដែរមងាកែក៏ហោះឥឡូវបងឯងទៅមកពីណាហើយយូរយូរម៉ែទៅមកពីផ្ទះហើយយូរយូរម៉ែចារៀបខ្លួនណៅហ្នឹងឯងអូយមកញ៉ាំមើលបន្តិចមកណៃផងមកតើយអូយបងឯងតែហ៊ានក្បត់ចិត្តខ្ញុំថាមិនទេណាមិនចេះហល់អញ្ចឹងណាបើបងឯងហ៊ានក្បត់ចិត្តខ្ញុំចាំមើលថាសំលេងសង្សារបងវាស្អាតយ៉ាងណាតាមកតែងឯងណាអត់ហើយហេតុតែចាស៊ីកាត់ណាអត់ក៏អត់ឥឡូវខ្ញុំសួរបងឯងមួយបើបងឯងដើររមទេណាជួហើយញ៉ាំកើតហើយបើញ៉ាំមិនកើតបើញ៉ាំកើតអូនឲ្យបងឯងថើបមកសេរីនឹងយប់នឹងថ្ងៃកុំកោះអាអត់កោះឯងកោះតាបាញ់ណាតាបាញ់មែនណាបងដឹងនេះមកតែហាមកតែកណ្ដាស់ណាញ៉ាំកើតណានេះកើតទីបួនដល់ក្បាលមកទឹកឆែតអញមានហើយខ្ញុំដឹងហើយហើយមិនទេថ្ងៃញ៉ាំកើតអីទេចឹងតើអីអូថាមើលយ៉ាងតែបាញ់អើយថាថាស្ពល់ថាស្ពល់អត់ថាក្បាលអត់ថាដៃអត់ថាជើងណែអញឃ្លើមែនអញចង់ស្វាន់អញចង់ឆោកកញ្ចក់ណាស់មាត់បងឯងតាហ៊ានក្បត់ចិត្តខ្ញុំម្ដងណាទៀតណាដាច់គ្នាមុខខ្សែមុខមុខមកដាច់មុខដែរដាច់មុខតាមកតែងឯងណាដែលថាមិនចែងហើយហិលហើយមកតែមិនចែងហើយអូនក៏មិនប្រចាំមិនមកស្នៃហូណាហើយយើងពិតជាកញ្ញាញ់កញ្ញាញ់ដែរ
្មាគេទេអាពីសដូវៈទៀតកូនណាគេហ្នឹងមុខដូចអាឃ្លៀចអាឃ្លៀចឲ្យថាមិនអាឃ្លៀចអាឃ្លៀចអាដូចអាឃ្លៀចបាទអេអូឃ្លៀចប្រមាណដងហើយថាកុំឲ្យតែតាក់តងអើវ៉យកូនអាឃ្លៀចនឹងទៀតចុះម៉ែតើតាឲ្យច្រឡែងវាតើមានស្នាមយឺអើយយឺអញអាឃ្លៀចអញប្រាប់ប្រមាណដងទៀតបានហើយចាំថាកុំឲ្យអែងទៅតាក់តងកុំឲ្យកូននេះកឆាដល់តើបានអត់បូចាញ់នឹងនិយាយខុសទៀតI am sorry. Yeah, good, good. Mai, con xong ta mình dám tê. Mai ơi, con đeo cá chỉ mùi bông thuyết ta mai. Bục, nhưng con chăng đây. Đách phạt. Bà mai mình ơi, con đeo cá con nó xìm lạp luôn.កត់ធ្វើអីហ្នឹងឡាភ្លួនឡាភ្លួនអាដល់ភ្លួនបងប្អូនហើយបងប្អូនជួយជួយកូនបងប្អូនបងអើយជួយកូនខ្ញុំមកអើយកូនអាយ៉ាកូនអើយឡាភ្លួនមកអូអូចាញ់តែឈាមកូនម៉ែមិនឲ្យកូនរៀបការតែកូននៅស្លាប់ខ្លួនមានទេអញឲ្យអរគុណល្មមឲ្យគ្នាជួបគ្នាឲ្យគ្នាពិបាកមឹងមឹងអីហ្នឹងចាអរគុណមែនតើឃើញថាដងសិល្បៈខ្លាំងមែនតើបាទពេញខ្លួនតែម្ដងបាទចាអរគុណឲ្យសម្រាប់បានណាអរគុណចាអរគុណផ្លែចៅលោកតាបាទពិតជាប្រកែមកគាត់មែនបាទចាឃើញទេចង់ខាចង់និយាយថាមានសិល្បៈក្នុងខ្លួនស្អ្វីតែនៅទួយខំប្រឹងប្រែងខ្លាំងមែនតើហើយក្រោយពេលខ្ញុំចង់សុំម៉ែកាបើអត់ឲ្យសម្លាប់ខ្លួនសម្លាប់ខ្លួនចឹងស្រួលទេអត់ចាំបាច់កោះនេះទៅវិញទៅមកចាអរគុណអរគុណទស្សនិកជនចំណាយពេលវេលាតាមដានទស្សនាកម្មវិធីរីករាយកំសាន្តសន្យានៅអាទិត្យក្រោយនឹងជួបគ្នាតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមគោរពលា